สุดท้ายนั่นออกเนี้ยไงนึกยมปรับปีวิธีมวยได้ยังไอดอสไลปัญหาในขนมกามือรอไฟล์รอโฟโต้ได้ยังบักในขนม Windows Explorer แต่ยังอัดคืนได้ยังคืนใน G icon จังคือมีรอ plugin มวยได้ยังไอ install เตอร์ดำไปยังไอมือรอไฟล์ยังในขนม Windows Explorer บ้านวิมีลักษณะแบบนี้ในไปได้ยังบักรอไฟล์ในขนมคอมพิวเตอร์แต่คือยังอัดคืนได้ยังคืนแต่ไอคอนแบบเจว่านั่นคือโดยสารคอมพิวเตอร์ยังวิอัดตอน support chỉ môi nâng raw file chẳng dươngត្រូវការ install plugin ដើម្បី install plugin នឹងបានគឺយើងចូលទៅក្នុង start បន្ទាប់មកយើងចូលទៅក្នុង Microsoft Store បើសិនជាយើងអត់ឃើញនៅកន្លែងហ្នឹងយើងអាចវាយ Store keyword store អញ្ចឹងក៏បានហើយចូលទៅក្នុង Microsoft Store បន្ទាប់មកនៅកន្លែង search នេះគឺយើងវាយថា raw image extension អញ្ចឹងវានឹងចេញមក raw image extension ពេលដែលយើងចុចវាទៅហើយយើង run installation វាទៅនៅក្នុងនេះដោយសារខ្ញុំ install ហើយនេះកន្លែងនេះគឺយើងអាចចុច get ឬក៏ install ទៅវានឹង auto update នៅក្នុង computer របស់យើងហើយបន្ទាប់ពី update ហើយប្រហែលជាយើងអាចទាមទារដើម្បី restart computer ម្ដងប៉ុន្តែបន្ទាប់ពីយើង restart ហើយយើងនឹងអាចមើល raw file របស់យើងបានឲ្យវាឃើញ file បែបដូចចេះវានឹងចេញរូបទាំងអស់ហ្នឹងមកជាលក្ខណៈរូបភាពមិនមែនជា icon ដូចពីមុនទេបាទនេះគឺជាវិធីងាយមួយដើម្បីឲ្យយើងអាចបើក raw file បានហើយនៅពេលដែលយើង install អាហ្នឹងហើយទោះបីជា raw file ហ្នឹងស៊េរីមុនស៊េរីក្រោយគឺយើងអាច preview បានទាំងអស់គ្រាន់តែថារូបភាពដែលបង្ហាញនៅក្នុងកម្មវិធីរបស់ Windows Explorer នេះតាមរយៈ photo app របស់ Windows ហើយជាមួយនឹង Windows Explorer ដូចដែលយើងឃើញនេះគឺវាមិនបង្ហាញ color ត្រឹមត្រូវឬក៏ពិតប្រាកដអីទេគ្រាន់តែថាវាជា reference វាជារូបតំណាងមួយដើម្បីឲ្យយើងឃើញថារូបរបស់យើងនឹងគឺវាយ៉ាងម៉េចរូបកន្លែងណាតួអង្គណាអញ្ចឹងយើងងាយស្រួលនឹងដឹងបើសិនជាយើងចង់ដឹងលម្អិតថារូបនឹងវាថតដោយស្អីហើយមាន color ត្រឹមត្រូវប៉ុណ្ណានោះអានឹងយើងទាមទារបើកនៅក្នុងកម្មវិធីមួយផ្សេងទៀតប៉ុន្តែសម្រាប់នៅក្នុង Windows Explorer នេះក៏យើងអាចមើលពីព័ត៌មានរបស់រូបបានដោយយើង right click ទៅលើហ្នឹងrồi hay vôពាក្យថា property នៅក្នុង property នេះហើយចូលកន្លែង tab detail នេះយើងនឹងឃើញថាតើថតជាមួយនឹងកាមេរ៉ាអី setting អីហ្មងគឺយើងអាចមើលបានប៉ុន្តែក្នុងករណីបើយើងធ្វើអញ្ចឹងរូបច្រើនហ្នឹងវាបាក់មើលអញ្ចឹងបើសិនជាយើងបើកតាមកម្មវិធីមួយផ្សេងទៀតវាអាចងាយស្រួលមើលជាងហ្នឹងអញ្ចឹងបើសិនជាយើង preview នៅក្នុងកម្មវិធី Adobe Bridge យើង install យើងអាច download ពី website របស់ Adobe បានដូចនៅកន្លែងនេះគឺ website របស់ Adobe យើងអាច download Adobe Bridge ប៉ុន្តែបញ្ជាក់បន្តិចព្រោះ Adobe Bridge នេះមិនអាច install ឲ្យដំណើរការតែឯងបានទេវាទាមទារឲ្យយើងមានកម្មវិធីផ្សេងទៀតរបស់ Adobe ដូចជា Photoshop ឬក៏ Premiere Pro អីចឹងទៅទើប Adobe Bridge នេះវាអាចដំណើរការបានព្រោះនេះវាអាចថាជាកម្មវិធីដើម្បីឲ្យយើង preview រូបភាពឬក៏វីដេអូប៉ុន្តែវាដំណើរការលុះត្រាតែមានកម្មវិធីផ្សេងដូចជា Photoshop ឬក៏ Premiere ដែលកំពុងតែ install ឬក៏ install ហើយនៅក្នុង computer យើងទើប Bridge នេះទើបអាចដំណើរការបានបន្ទាប់ពីយើង install Bridge ហើយគឺយើងទាមទារ install camera raw plugin នេះគឺ web link របស់ camera raw plugin អញ្ចឹងយើង download ចំនួនចុងក្រោយទៅគឺយើងនឹងអាចបើក file raw បានទាំងអស់យើងនឹងអាចបើក file raw បានទាំងអស់ដូចដែលយើងឃើញនៅទីនេះនៅពេលដែលយើងបើក file raw គឺវាមានភាពងាយស្រួលច្រើននៅទីនេះពេលដែលយើងបើកទៅយើងនឹងឃើញរូបភាពជាច្រើនដែលជា file raw ដែលចេញពីកាមេរ៉ាផ្សេងគ្នាបាទនេះគឺជា tip ខ្លីៗនៅក្នុងការដើម្បីឲ្យយើងងាយស្រួល preview រូបភាពរបស់យើងបើសិនជាយើងមិនទាន់បាន install software អង្គនេះទេយើងនឹងអាចមានភាពលំបាកនៅក្នុងការបើក raw photo អូខេអរគុណសម្រាប់ការតាមដានទៅលើវីដេអូនេះបើសិនជាអ្នកគិតថាវាមានប្រយោជន៍អាច like share ហើយកុំភ្លេច subscribe នៅក្នុង channel នេះផងដើម្បីឲ្យអ្នកផ្សេងទៀតគាត់អាចបានដឹងដែរហើយរៀនសូត្រនៅចំណេះដឹងផ្សេងពីការថតនិងការគ្រប់គ្រងរូបភាពនៅក្នុង computer បាទបើសិនជាអ្នកមើលទៅអត់សូវយល់អាចមើលម្ដងទៀតឡើងវិញហើយនឹងមានវីដេអូផ្សេងជាច្រើនទៀតដែលនៅក្នុង channel មួយនេះបាទអរគុណច្រើនជួបគ្នានៅពេលក្រោយ